បញ្ជាការដ្ឋាននំបនប្រតប័តការ csc រោងខេត្តកំពង់ធំបូកសរុបផលិតផលការចាក់វ៉ាក់សាំងប្រឆាំងមេរោគកូវីដ19រយៈពេល1ខែជួមមន្ត្រីរដ្ឋាភិបាលនិងកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋបានចំនួន22315នាក់ ព្រះសីហថ្ងៃទី24ខែសីហាឆ្នាំ2021នេះឧត្តមសេនីយ៍ទោសោមសុនមេបញ្ជាការដំប on ប្រតិបត្តិការសឹករងខេត្តកំពង់ធំបានដឹកនាំកិច្ចប្រជុំបូកសរុបលទ្ធផលវិដំឡាយជំនួយខ្លាំងខ្សោយនិងដាក់ចេញនូវ tilde ដៅបន្តការចាក់វ៉ាក់សាំងជូនមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋដែលពិធីនេះប្រព្រឹត្តទៅនៅទីបញ្ជាការដំប on ប្រតិបត្តិការសឹករងកំពង់ធំស្ថិតនៅភូមិថ្ណល់បែកឃុំត្រពាំងឫស្សី ស្រុកកំពង់ស្វាយខេត្តកំពង់ធំឧត្តមសេនីយ៍ត្រីញូងធីមេបញ្ជាការរងនឹងជានាយសេនាធិការបានរៀបការបัญចាក់ថាដោយអនុវត្តតាមបົດបញ្ជារបស់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់នៃกองយុទ្ធពលខេមរៈភូមិន្ទនិងឯកឧត្តមអភិបាលខេត្តកំពង់ធំក្នុងរយៈពេល1ខែកន្លងមកនេះក្រមការងារនិងក្រុមគ្រូពេទ្យនៃបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករងខេត្តកំពង់ធំបានចាក់វ៉ាក់សាំងប្រឆាំងមេរោគកូវីដ -19 ជូនមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋស្របចំនួនបាន២ម៉ឺន 2315នាក់រួចមកហើយក្នុងនោះបានចាក់វាក់សាំងជូតប្រជាពលរដ្ឋនៅខេត្តសៀមរាបបានចំនួន14191នាក់និងបានចាក់ជូនមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងក្រុមគ្រូសាស្ត្រកងទ័ពនៅខេត្តកំពង់ធំបានចំនួន8124នាក់រួចមកហើយអូដំស្នៃតូសាំសុនបានថ្លែងលើការកោតសរសើរចំពោះក្រុមការងារនិងក្រុមគ្រូប៉ែទាំងអស់ដែលបានខិតខំបំរើក្នុងភារកិច្ចចាក់វាក់សាំងជូតប្រជាពលរដ្ឋនិងមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធប្រ ទាំងក្រមក្រសាសប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់គោរពប្រតិបត្តិតាមការបញ្ជារបស់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់និងបានលះបង់គ្រប់បច្ចាំងដើម្បីការពារអាយុជីវិតជូនមន្ត្រីរាជការកងកម្លាំងប្រដាប់អาวุธនិងប្រជាពលរដ្ឋព្រមទាំងអនុវត្តបានយ៉ាងត្រឹមត្រូវតាមក្រមសីលធម៌និងក្រមគ្រូពេទ្យបានយ៉ាងល្អប្រសើរឧត្តមសេនីយ៍តូសាមសុនបានប្រគល់ភារកិច្ចដល់ត្រូវអនុវត្តបន្តគឺ ត្រូវបន្តចាក់វ៉ាក់សាំងប្រឆាំងមេរោគកូវីដ -19 ដុសទី3ជូនមន្ត្រីរាជការដែលនៅសេះសอลចំនួន8696អ្នកបន្ថែមទៀតលពភានការដែលបានគ្រងទុកចំនួន15000អ្នកនិងត្រៀមទទួលភារកិច្ចថ្មីថ្មីបន្ថែមទៀតតាមប័ណ្ណបញ្ជារបស់ថ្នាក់លើជាមួយគ្នានេះផងដែរឧត្តមសេនីយ៍តោសោមសុនមេបញ្ជាការតំបន់ប្រតិបត្តិការសិខក្រុងខេត្តកំពង់ធំក៏បានក្រានរំលឹកដល់ក្រុមគ្រូប៉ែតទាំងអស់ត្រូវអនុវត្តឲ្យបានត្រឹមត្រូវក្នុងការការពារខ្លួនទប់ស្កាត់ការឆ្លងមេរោគកូវីដ -19 ដោយអនុវត្ត ឲ្យបានមើងតាមតាមការណែនាំរបស់ក្រសួងសុខាភិបាលក្នុងពេលបំពេញភារកិច្ចក្នុងការចាក់វ៉ាក់សាំងដើម្បីទទួលបានជោគជ័យតាមផែនការថ្នាក់លើបានប្រគល់និងមានសវត្ថិភាពដល់ក្រុមគ្រូពេទ្យនិងក្រុមការងាររបស់យើងគ្រប់គ្រប់គ្នាឲ្យជាផុតពីការឆ្លងជំងឺ Covid-19 នាងខ្ញុំវល្យកម្ពុជាសន្តិភាពនំមជូនលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សំភ័អសុខភាពឧត្តមភាព Infomix 3មិនចាក់ មិនលេបមិនវះកាត់ក្រន់តាលីបណូគារ៉ាហប់ជុំបូឌីសេរុំស្បែកសោះស្អាតក្លិនករអូបនិងជឿឈៀទឹកខ្លាញ់ជ្រើសសុខភាពហូចីជួយមើលថែសុខភាពលោកអ្នក